បាទពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទមុននេះបន្តិចមានសេចក្តីរាយការណ៍ពីបាទកន្លែងរូងភ្នំតាមលួងបាទគឺមកថាបាទឡានប៉ែតក៏ដូចជាភ្នាក់ងារប៉ែតកំពុងតែរងចាំបាទក្មេងៗអញ្ចឹង13អ្នកនោះចេញពីរូងភ្នំបាទបាទឡានប៉ែតត្រៀមបាទចាំមុខលាងជាស្រេចបាទក្រុមអ្នកសង្គ្រោះក្មេងៗហើយបាទមិនអាចបាទចាំបាទ4ខែទេបាទអញ្ចឹងបាទចាំដល់4ខែបាទគឺចេញអាចចេញបានយប់នឹងតែម្ដងបាទបាទនៅព្រឹកថ្ងៃអាទិត្យបាទរយន្តសង្គ្រោះបន្ទាន់ជាច្រើនគ្រឿងបានដាក់មុខរូងភ្នំលាងបាទតាមលួងតាមហួងហើយជាទីកន្លែងដែលក្រុមសង្គ្រោះកំពុងតែរៀបចំបាទយកកុមារទាំង12នាក់និងជំនួយក្រាបាទជំនួយការគ្រូបង្វឹកបាទពួកគេម្នាក់ដែលជាប់កាំងនៅក្នុងរូងលាងភ្នំចេញមកក្រៅបាទខណៈបាទព្យាករថាបាទព្យុះថ្មីមួយនឹងនាំភ្លៀងធ្លាក់បាទខ្លាំងបាទឆាប់ឆាប់នេះបាទអញ្ចឹងកុំឲ្យភ្លៀងព្យុះមកតាន់បាទប្រមូលគ្នាយកហើយបាទពួកការព្យាករថានឹងមានព្យុះណាបាទអញ្ញាធិបតេយ្យបានបាទប្រកាសតាមបាទមីក្រូដោយបញ្ជាឲ្យមានការជំនះបាទអ្នកមិនពាក់ព័ន្ធចេញពីបរិវេណលាងដើម្បីកុំឲ្យបាទក្រមប្រតិបត្តិការសង្គ្រោះងាយស្រួលបាទអញ្ចឹងកុំឲ្យឲ្យក្រមប្រតិបត្តិការងាយស្រួលបាទមេបញ្ជាការក្នុងស្រុកបាទមេសៃបាទលោកបាទសំបាទកំសានសាអានលួងបាទបានប្រាប់ថាការវាយតម្លៃពីស្ថានភាពឥឡូវនេះគឺវាចាំបាច់ជំនះមនុស្សចេញពីបរិវេណប្រតិបត្តិការអ្នកទាំងឡាយណាមិនពាក់ព័ន្ធនឹងបាទនឹងប្រតិបត្តិការសង្គ្រោះបាទមិនន័យថាអ្នកដែលមិនពាក់ព័ន្ធបាទសូមចេញពីតំបន់នោះជាបញ្ញត្តិបាទព្រោះនឹងមានព្យុះណាបាទបាទការប្រកាសពីអាជ្ញាធរនេះបានកើតឡើងនៅព្រឹកថ្ងៃអាទិត្យបាទព្រឹកព្រលឹមថ្ងៃអាទិត្យគណៈបាទពពកខ្មៅបាទរកភ្លៀងបាទកំពុងតែបង្ក្រប់បាទនៅលើជួរភ្នំបាទគួរឲ្យព្រួយបារម្ភចំណែកអ្នកសារព័ត៌មាននានាត្រូវបានរៀបរៀងមិនឲ្យចូលទៅក្នុងលាងនិងរើទៅឆ្ងាយបាទចម្ងាយ500ម៉ែត្រពីមជ្ឈមណ្ឌលជួយសង្គ្រោះបាទបាទនៅយប់មិញមានភ្លៀងធ្លាក់ដ៏ខ្លាំងសម្បើមមួយបានចាក់ស្រោចនៅលើបាទនៅភាគខាងជើងបាទប្រទេសថៃបាទបណ្ដាលឲ្យមានបាទឲ្យស្ថានភាពលាងកាន់តែអាក្រក់ជាងមុនបន្តិចវាមើលទៅចំណងជាអាចនឹងមានភ្លៀងធ្លាក់ខ្លាំងនៅថ្ងៃនេះបាទរួចបន្តទៅដល់ថ្ងៃស្អែកថែមទៀតនៅពេលមេឃភ្លៀងបន្តបាទធ្លាក់ភ្លៀងខ្លាំងបាទដូច្នេះការសម្រេចចិត្តជួយសង្គ្រោះនឹងអាចបាទកើតឡើងភ្លាមៗខណៈបាទទឹកភ្លៀងបាទមូសុងចាប់ផ្ដើមមកហូរចូលក្នុងលាងកម្រិតទឹកភ្លៀងកើនឡើងធ្វើឲ្យក្រុមអ្នកជួយសង្គ្រោះរត់តែពិបាកបូមទឹកចេញបាទពីព្រោះពួកគេបានបូមបាទជាង2សប្ដាហ៍ហើយតែកម្រិតទឹកស្រកបាទនៅតិចមែនទែននេះបាទបាទតាមការចុះផ្សាយរបស់បាទ ABC បាទតាមប្រភពសារព័ត៌មានបាទគឺសៅសោតបាទវិញថាក្រុមអ្នកមុជទឹកបាទជាច្រើនប្រែជាងងឹតមុខបាទទន់ខ្លួនរហូតបានសន្លប់បាទរូងភ្នំបាទសន្លប់នៅក្នុងបាទរូងភ្នក់រូងលាងបាទដោយសារតែខ្វះបាទអុកស៊ីសែនកើនឡើងបាទកាបូនឌីអុកស៊ីតបាទអញ្ចឹងអុកស៊ីសែនថយចុះបាទកើនឡើងកាបូនឌីអុកស៊ីតអតីតបាទអភិបាលខេត្តបាទឈៀងរៃលោកបាទណារងសាក់ថាបាននាំក្មេងបាទបាននាំក្មេងចេញការនាំក្មេងបាទការនាំក្មេងចេញគូតែចាប់ដើមនៅថ្ងៃនេះបាទប្រសិនបើសុខភាពពួកគេល្អហើយស្ថានភាពផ្សេងទៀតបាទពួកគេអាចទ្រាំទ្របានបាទខ្ញុំ
មានការព្រួយបារម្ភថាប្រសិនបើមេឃភ្លៀងបើកម្រិតទឹកភ្លៀងនឹងកើនឡើងមិនខានហើយកន្លែងបាទទួលខ្សាច់ដែលក្មេងសំងំនឹងលិចបាទបន្ថែមទៀតតែបើសិនថ្ងៃនេះបាទឬក៏2 3ថ្ងៃបន្ទាប់អាកាសធាតុល្អកម្រិតទឹកនឹងថយចុះសុខភាពក្មេងល្អយើងនឹងពិភាក្សាបាទលម្អិតថានឹងយកបាទពួកគេតាមបាទវិធីរបៀបណាចំណែកបាទនៅមុននេះបន្តិចនៅម៉ោង10ព្រឹកបាទលោកស្រាប់តែប្រាប់ថាថ្ងៃនេះជាថ្ងៃល្អបាទក្រុមអ្នកជំនាញមួយទឹកបរទេសចំនួន13នាក់បាទសម្រាប់ចូលទៅជួយសង្គ្រោះបាទអបអរជាមួយនឹងអ្នកមួយទឹកថៃបាទ Navy Shell បាទ5នាក់ផ្សេងទៀតក្មេងម្នាក់នឹងត្រូវបានអ្នកជំនាញមួយទឹក2នាក់បាទនឹងមួយជួយសង្គ្រោះបាទហើយអមជាមួយនឹងអ្នកមួយទឹកថៃបាទសំទោសបាទគឺក្មេងមួយទឹកបាទនឹងត្រូវអ្នកជំនាញមួយទឹកបាទ2នាក់អមហើយក្មេងអាចបាទអាចចេញមកក្រៅបានយ៉ាងហោចណាស់ក៏ម៉ោង9យប់នេះដែរសូមរងចាំដំណឹងល្អទាំងអស់គ្នាបាទនេះគឺក្មេងបាទគឺឡានពេទ្យត្រៀមហើយសម្រាប់ជួយសង្គ្រោះក្មេងៗទាំងអស់ហ្នឹងដើម្បីពេលចេញមកភ្លាមគឺបញ្ជូនពួកគាត់ទៅពេទ្យជាបន្ទាន់ហ្នឹងណាបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាសង្ឃឹមថាពួកគាត់ទាំង13នាក់នឹងបានមានដំណឹងល្អហើយអ្នកជួយដែរគឺអ្នកជួយទាំងអ្នកមួយទឹក13រូបហ្នឹងគឺឲ្យសូមឲ្យពួកគាត់មានសុខភាពល្អអូខេអរគុណច្រើនសម្រាប់ការទស្សនាសង្ឃឹមថាបាទពុកម៉ែបងប្អូនបាទជួយចុច Subscribe បាទ Channel ចំណេះដឹង Channel គង្ហិន TV បាទសូមទោស Channel គង្ហិន TV បាទម្នាក់មួយម្នាក់មួយមកដើម្បីទទួលបានវីដេអូថ្មីៗអូខេអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយបាយបាយ